ទៅក្នុងក្នុងស្ថានភាពក្នុងពោះគឺបាច់ពុកនិងបាច់ពោះបដៃវឌ្ឍនាព្រមទាំងថាក្នុងគូលគូលចំណងមកសុពលខ្ញុំក្នុងរតិណានេះបានមានការផ្លឹងផ្នែកអន្តរជាមួយមេវិជ្ជាការរបស់ខ្ញុំរឿងបកគលផ្ទាល់ខ្លួនទេធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសបងខេមរៈគមិនចាប់ពីថ្ងៃនេះតទៅខ្ញុំឈប់ live ឈប់បន្តការ live ហើយចាប់ពីពេលនេះតទៅខ្ញុំក៏មានក្តីសុខដែរដោយសារមានអ្នកដឹកនាំគាត់បានដោះស្រាយបញ្ចប់សកម្មភាពអ្វីៗប្រសើរឡើងវិញទៅហើយហើយខ្ញុំក៏បានចូលធ្វើការបម្រើអង្គភាពដូចដើមវិញដែរសូមចុងក្រោយខ្ញុំសូមជូនពរដល់អ្នកនាំឲ្យមានសុខភាពល្អនិងក្រុមគ្រួសារសូមបងប្អូនមនុស្សជាតិទាំងអស់ខ្ញុំយល់ច្បាស់ថាខ្ញុំគិតអ្វីមិនល្អទៅលើប្រសិទ្ធបាលគឺរឿងទាំងនេះគឺរឿងបង្គោលទេសូមអរគុណសូមជម្រាបលាពីមកខ្ញុំសូមសូមអរគុណខ្ញុំពោះគឺបាច់ពុកនិងបាច់ពោះបដិវឌ្ឍនាព្រមទាំងថាដល់ក្នុងគូគូលចំណងមកបុគ្គលខ្ញុំក្នុងរតិណានេះបានមានការផ្លឹងផ្នែកអន្តរជាតិជាមួយមេវិជ្ជាការរបស់ខ្ញុំរឿងបុគ្គលផ្ទាល់ខ្លួនទេធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសបងខេមរៈគមិនចាប់ពីថ្ងៃនេះតទៅខ្ញុំឈប់ live ឈប់បន្តការ live ហើយចាប់ពីពេលនេះតទៅខ្ញុំក៏មានក្តីសុខដែរដោយសារមានអ្នកដឹកនាំគាត់បានដោះស្រាយបញ្ចប់សកម្មភាពអ្វីៗប្រសើរឡើងវិញទៅហើយហើយខ្ញុំក៏បានចូលធ្វើការបម្រើអង្គភាពដូចដើមវិញដែរសូមចុងក្រោយខ្ញុំសូមជូនពរអ្នកដឹកនាំឲ្យមានសុខភាពល្អនិងក្រុមគ្រួសារសូមបងប្អូនមនុស្សជាតិទាំងអស់ខ្ញុំយល់ច្បាស់ថាខ្ញុំគិតអ្វីមិនល្អទៅលើប្រសិទ្ធបាលគឺរឿងនេះគឺរឿងបង្គោលទេសូមអរគុណសូមជម្រាបលា